Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah. Chen doi dal aikasa ban to dal dai mai mai a hai. Dal thngai ni ແລະនៅសុំលើកយកបញ្ហាដែលតកតងនឹងកំហុសខុសឆ្គងរបស់អ្នកមូស្លីមរបស់យើងហើយដែលយើងឃើញថាអាគិរហ្សាម៉ាន់តនេះគឺវាផុសផលមែនទែនបញ្ហានេះយ៉ាហើយវាជាប្រការមួយដែលឌូសាធ្ងន់ណាស់រហូតដល់អ៊ីបាដាត់យើងដែលយើងធ្វើគឺវាអាចប៉ះពាល់ខ្លាំងមែនទែនគឺតកតងទង្វើមួយនេះហើយដែលទង្វើនេះសម្រាប់អ៊ុម្មាត់មូហាម៉ាត់លំបាកក្នុងការដកខ្លួនចេញ ពុនណាប៊ីបានរំលឹកអញ្ចឹងគឺលំបាកក្នុងការដកខ្លួនចេញអញ្ចឹងការរំលឹករបស់លិនថ្ងៃនេះទៅលើមីមីក៏ដូចជាសម្រាប់ខ្លួនឯងនេះគឺដកស្រង់ដោយមានជាបន្ទូរបស់អល់ឡោះនិងប្រសាសន៍របស់ណាប៊ីយើងមូហាម៉ាត់សុលសាឡាំហើយសម្រាប់យើងទាំងអស់គ្នាយើងធ្វើយ៉ាងម៉េចប្រឹងប្រែងទប់ការងារនេះឲ្យបានការងារដែលទូសើនេះព្រោះវាទូសើធ្ងន់ហើយវាប៉ះពាល់ដល់អ៊ីបាដាត់របស់យើងហើយដែលយើងមិនគិតមិនអាចថា មានពេលគ្រប់គ្រាន់សម្រាប់ធ្វើអ៊ីបាដាតសងទៅអ្វីដែលជាការខុសឆ្គងនេះទេព្រោះនេះគឺមានការលំបាកមែនទែនចឹងលើកយកហាឌីសនេះមកបញ្ជាក់ប្រាប់ហើយនឹងតនកម្មថាតើតនកម្មនឹងវាធ្ងន់ធ្ងរយ៉ាងម៉េចហើយសូមមីបងប្អូនទាំងអស់យើងជួយតាមដានទាំងអស់គ្នាវាសិតតែជាអ្វីដែលបន្ទូររបស់អល់ឡោះនឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលសាឡាំនៅក្នុងហាឌីសមួយគឺនប៊ីយើងមូហាម៉ាត់សុលសាឡាំថ្ងៃមួយ លោកបានដាក់ជាសំណួរទៅលើសហបត្តិរបស់លោកបន្ទាប់មកគឺលោកនឹងឆ្លើយប្រាប់តដែលទេពីព្រោះអ្នកដែលមិនដឹងគឺមិនអាចឆ្លើយបានតែអ្នកដែលដឹងគឺរ៉ាស៊ូលរបស់អល់ឡោះហ៊ូសុបហានតាឡាប៉ុន្តែជាទម្លាប់របស់នប៊ីពេលណាដែលលោកចង់ឲ្យសហបត្តិរបស់លោកចាប់អារម្មណ៍រឿងអ្វីមួយគឺលោកដាក់ជាលក្ខណៈសំណួរដូច្នេះទៅម្នាក់ម្នាក់រួចចម្លើយមិនឃើញងាកមករករ៉ាស៊ូលសឡាំទាំងអស់ ដោយនៅក្នុងហាឌីសនេះនៅថ្ងៃមួយណាប៊ីបានដាក់ជាសំណួរទៅលើសហបត្តិរបស់លោកថាអតតរូណាម៉លរីបាតាពួកអ្នកមានដឹងទេដោយមិនដឹកដែលហៅថារីបារីបានេះគឺម៉ាណារីគឺការនិយាយដើមគ្នាការនិយាយដើមគេអានេះគឺម៉ាណារីបាប៉ុន្តែពេលនោះសហបត្តិបានឆ្លើយថាអល់ឡោះវ៉ារ៉ាស៊ូលូហ៊ូអាឡាំគឺមានតែអល់ឡោះនិងរ៉ាស៊ូលរបស់អល់ឡោះទេ ដែលត្រង់ដឹងបំផុតអំពីម៉ាណារីបនេះអញ្ញាពេលនោះណាប៊ីបានមានប្រសាសន៍ថាហ្សិករូអខកាប៊ីម៉ាយ៉ាក់រ៉ាមានន័យថាម៉ាណារីបដែលថានិយាយដើមគេនោះគឺការរំលឹករបស់អ្នកអំពីពោះមួយរបស់អ្នកនៅអ្វីដែលគាត់អត់ពេញចិត្តអញ្ចឹងមានន័យថារាល់ទង្វើឬក៏ពាក្យសម្ដីកាយវិការណាហើយដែល បុគ្គលម្នាក់មិនពេញចិត្តហើយយើងយកមកនិយាយក្នុងពេលដែលគាត់អវត្តមាននៅទីនោះនោះគឺម៉ាណារីបាគឺការនិយាយតាមគ្នាអញ្ចឹងចំណុចនេះត្រឹមចំណុចនេះគឺយើងបង្ហាញថាឬក៏ឆ្លុះបញ្ចាំងឲ្យឃើញថាបងប្អូនរបស់យើងទាំងមូស្លីមទាំងបរិសុទ្ធទាំងស្ត្រីនេះគឺលំបាកក្នុងការទិញចំណុចនេះណាព្រោះពេលដែលយើងជួបគ្នាយើងតែងតែនិយាយជួនកាលយើងនិយាយរឿងរបស់យើងខ្លួនឯងអស់វិស័យរឿងខ្លួនឯងចូលសាច់រឿងដល់ដតី ជួនកាលចំណុចល្អរបស់អ្នកដតីទេក៏ប៉ុន្តែអ្នកខ្លះក៏អត់ចង់ឲ្យគេរំលឹកទេគេគាត់ចង់ថាមួយគឺស្មោះគាត់នឹងអល់ឡោះជាម្ចាស់ដល់យើងរំលឹកទៅពេលខ្លះក៏អត់សប្បាយចិត្តទៅទៀតអញ្ចឹងមានន័យថាចំណុចនេះគឺសូមឲ្យមានការប្រុងប្រយ័ត្នបើសិននិយាយឃើញថាស្ថានភាពរបស់បុគ្គលខ្លះក៏អត់ចង់ឲ្យរំលឹកទេទោះបីជាប្រកាសល្អក៏ដោយយើងកុំរំលឹកអីមានតែយើងកុំរំលឹកឈ្មោះ ប៉ុន្តែយើងអាចលើកឧទាហរណ៍ថាបុគ្គលកបុគ្គលខនេះដែលធ្លាប់យើងធ្លាប់ដឹងថាជាមនុស្សល្អនេះដោយសារអីដោយសារបកការចេះមួយចេះមួយចេះមួយហើយយើងអាចនឹងបានតែកុំចេញឈ្មោះគេអសោះអានឹងអត់អីទេយ៉ាកាលណាចេញឈ្មោះគឺគ្រោះថ្នាក់ណាស់បើសិនជាត្រូវកន្លែងខុសគឺយើងខុសធ្ងន់តែម្ដងពេលនោះមានសាហាបឆ្ងល់ទៀតសួរនប៊ីយើងបន្តទៀតណារ៉ៃតាអ៊ីនកានាហ្វីអាគីម៉ាអកូលជិះរ៉ាស៊ូលឡោះប្រសិនបា អ្វីដែលខ្ញុំនិយាយអំពីពោះមួយរបស់ខ្ញុំនេះប៉ុន្តែរឿងពិតគឺពោះមួយរបស់ខ្ញុំនេះគឺមានស្ថានភាពឬក៏គាត់មានលក្ខណៈដូចនេះមែនឧទាហរណ៍ថាអ្នកខ្លះគាត់និយាយច្រើនហើយយើងយកមកនិយាយប្រាប់គេថាកខនេះចេញឈ្មោះហ្មងគាត់និយាយច្រើនណា
ហើយរឿងពិតបកគលនឹងនិយាយច្រើនមែនអញ្ចឹងបាសាបាត់ឆ្ងល់សួរថាចុះបើអញ្ចឹងយ៉ាងម៉េចដែរយ៉ារ៉ាស៊ូលឡោះខុសឬក៏អត់ណាវិញអញ្ចឹងពេលនោះរ៉ាស៊ូលឡោះបានមានប្រសាសន៍ថាអ៊ីងកានាហ្វីហ៊ីកន្លែងនេះនៅក្នុងបរិយាកាសនេះខុសណាមិនហ្វីហឺនេះគឺហ្វីហ៊ីណាជួយកែនឹងមកក្រោមវិញផងបើសិនជាមានអ៊ីងកានាហ្វីហ៊ីម៉ាតកូលូហ្វកតអ៊ីកតតមានន័យថាប្រសិនបើអ្វីដែលអ្នកឯងនិយាយនេះ ហើយវាមានលក្ខណៈនេះដូចបកគលដែលឯងនិយាយបាញ់មិញឃើញទេបើដូចដល់បកគលដែលឯងនិយាយហើយវាមានលក្ខណៈអញ្ចឹងមែនហ្វកតអឹកតបតមានន័យថាណាឯងបាននិយាយដើមគាត់ហើយឃើញទេប៉ុន្តែចូលការនិយាយដែរវ៉ៃឡាំយ៉ាគុនហ្វកតបហតតហើយបើសិនជាមិនដូចអ្វីដែលគាត់មានទេហើយណាឯងយកមកនិយាយគឺណាឯងមូលបង្កាច់គាត់ហើយអញ្ចឹងកន្លែងនេះមិនបងប្អូនទាំងអស់យើងឃើញថា នៅវិបានឲ្យមានការប្រុងប្រយ័ត្នណាព្រោះកតញ្ញុះរបស់អ្នកមូស្លីមម្នាក់នេះនិយាយត្រូវការពារមិនមែនមានន័យថាយើងការពារតែកតញ្ញុះយើងហើយបែរទៅយើងបំផ្លាញកតញ្ញុះរបស់ពួកមួយយើងក៏អត់ទេទោះបីក្នុងរូបភាពណាក៏ដោយក្នុងរូបភាពដែលមិនល្អក្នុងរូបភាពណាខ្លះក៏យកមកដើម្បីអីដើម្បីជាការលេងសើចជួនកាលក៏លេងសើចប៉ុន្តែការលេងសើចនោះវាប៉ះពាល់ដល់កតញ្ញុះចាំមើលលើកយកឧទាហរណ៍ផ្សេងៗទៀតដែលនៅវិបានរំលឹកប្រាប់ ប្រពន្ធរបស់គាត់ណាស្ទីអៃសាឡាឌីយ៉ាឡោះអានថ្ងៃមួយអ្នកស្រីអៃសាឡាឌីយ៉ាឡោះអានគាត់បាននិយាយប្រាប់នប៊ីយើងមូហាម៉ាត់សុលឡាឡាហ៍សាឡាំចុះក្នុងនាមជាប្តីប្រពន្ធប៉ុន្តែយើងដឹងហើយថានប៊ីលោកមិនមែនមានគួសារម្នាក់ទេគឺថាគាត់ច្រើនពេលមួយនោះស្ទីអៃសាគាត់បាននិយាយថាហេសប៊ូកាវីសូហ្វីយ៉ាកាដាវ៉ាកាដា មានន័យថាស្ទីអៃសាគាត់និយាយទៅកាន់នប៊ីថាយ៉ារ៉ាស៊ូលឡោះវាគ្រប់គ្រាន់ហើយសម្រាប់រ៉ាស៊ូលឡោះជាមួយនឹងសូហ្វីយ៉ាដែលជាប្រពន្ធរបស់គាត់ហ្នឹងដែលមានលក្ខណៈមានន័យថាទៀបក៏ធ្វើដៃរៀងទៀបអញ្ចឹងនិយាយថាគាត់ចង់ប្រាប់នប៊ីថាតើរ៉ាស៊ូលឡោះស្រឡាញ់ដែរមនុស្សទៀបដោយសូហ្វីយ៉ាដែលជាប្រពន្ធរបស់រ៉ាស៊ូលពាក្យប៉ុណ្្នឹងណានប៊ីមកដូមដូទឹកមុខភ្លាមគាត់ថាម៉េចគាត់
lau muzijat bima il bahri prosen bapi ini betulak mamat nih tidak cowok dalam tuk sebot nih lau mazajat hu pelakit tuk sebot nih wenang do po riko do cipt mau beli pe mamat pan nih ayo kita mau mai bom pon apa nih tuk sebot pan mah mai mak tan leh nih nabi uta tuk sebot temu jangan kau nabi mamat kata sofia nih tiap kata dai ring clay kata dai jeng jeng nabi tak pi mamat pan nih betulak cowok tuk sebot nih do po riko do cipt mau beli thuôn đã chẳng biết đây ta bà sân chứ mà cha luôn còn lư nữa con anh cho Allah bạc cát con mà phân nâng sự phạt con tiệp của buôn nâng cái buôn nâng cái đó anh nâng cao nghĩa là bảo Allah chỉ mang bạc cát con phân nâng ta dương ham dương thấu và to bạc ạt hay dương ở lâu bên đó phân nâng nặng lắc lăng dương nâng mà rối đong lên nâng tiệp của mình thuôn đã còn lại nữa nhé chứ sống đây phân đích rồi con là bị tha thực sự một trái nên mình thầm đã đấy chứ còn lại đi ជាការដាស់តឿនសម្រាប់អ៊ីស្លាមគ្រប់គ្រប់រូបគឺកុំប៉ះពាល់កិត្តិយសអ្នកដទៃថ្ងៃនេះយើងអាចបង្អាប់គេឧទាហរណ៍ដែលយើងនៅមានសម្ផស្អាតនៅក្មេងបង្អាប់គេអញ្ចឹងចេះចុះនៅពេលដែលខ្សែសັບឆ្នាំក្រោយបាក់ថ្មីអស់អត់ដឹងអញ្ចឹងទេអញ្ចឹងវាអាចអ្នកក្រោយបង្អាប់យើងវិញឃើញអញ្ចឹងមានន័យថារូបភាពនេះជារូបភាពមួយដែរនបីបានប្រាប់ចំណុចនេះគឺដើម្បីថែរក្សាកិត្តិយសអញ្ចឹងទោះបីយើងឃើញគាត់រូបរាងយ៉
ះមែនចឹងណាកិនតែចំមោះនឹងរៀងខើបន្តិចលេងហេះ 5,000 ក៏ដោយ 10,000 ក៏ដោយធ្វើមិនបានស្រួយដូចគេដែរឥឡូវយើងចំមោះស្រួយក៏ប៉ុន្តែបើយើងត្រឹម1ម៉ែត្រ2តាក់នឹងយើងយកទៅឯណាចំមោះហ្នឹងអញ្ចឹងវាអត់ស៊ីនេះអត់ឡដាក់មកចឹងឃើញទេហើយអ្នកខ្លះកិនតែរៀងសបុលខ្មៅបន្តិចចាប់ដើមហេះទាំងកំប៉ុងកំប៉ុងមករុះខាត់រុះខាត់ដល់រុះទៅរុះមកវាទៅជាអាលែកស៊ីជំងឺផ្សេងទៅទៀតអញ្ចឹងអ្វីដែលអល់ឡោះដាក់មកណាមែនណាមិនតបបងប្អូនទាំងអស់គ្នាវាស័កសមនឹងអ្វីដែលអល់ឡោះដឹងហើយច្បាស់ណាទទួលយកទៅມັນប្រកាសថាខ្មៅនឹងអាក្រក់ទេហើយក៏ມັນប្រកាសថាសនឹងល្អដែរអញ្ចឹងចំណុចនេះគឺទាមទារឲ្យមានការប្រុងប្រយ័ត្នមែនទេសៀសាសថ្ងៃបន្តពីហាដេសនេះសៀសាសគាត់បាននិយាយថាឬក៏គាត់ធ្វើតម្រាប់តាមបុគ្គលម្នាក់
ពេលនឹងនបីមុខស្ងួតហើយនបីនៅស្ងៀមគាត់ថាសម្រាប់គាត់ណានបីថានេះខ្ញុំមិនធ្វើតម្រាប់តាមអ្នកណាទាំងអស់អញ្ចឹងកន្លែងនេះចង់និយាយថាអ្នកខ្លះឧទាហរណ៍ឃើញបកគលកនឹងគាត់ដើររបៀបខើជើងគាត់ជើងគាត់ខ្លីមកជាហៀងឧទាហរណ៍ណាមកលេងសើចធ្វើដើរកពីកពីអត់គេសើចទូសើធ្ងន់ណាស់កន្លែងនេះឃើញទេហើយអ្នកខ្លះគ្នានិយាយទៅវាតដិតតដិតតដិតចំអស់ឡោះបកកើតគាត់មកចឹងទៅមិនហើយយើងមកនិយាយតដិតនឹងអត់គេសើច ดูซาทวนน่ะนบีทาเอาไว้ได้สิไอ้ซะเธอตํารับตามគេนี่นะสําหรับគាត់อดធ្វើដាច់ខាត់គាត់វាជាកិត្តិយសរបស់មនុស្សហើយអ្នកខ្លះឃើញគ្នាភ្នែកសាលេវហើយធម្មតាភ្នែកសាលេវដែរសម្លឹងទៅត្រង់អីមុខបែរទៅនឹងភ្នែកគាត់ទៅនេះធ្វើម៉េចបើគាត់សាលេវទៅធ្វើឲ្យសាលេវតាមអគិសោចឲ្យดูซาทวนน่ะកន្លែងនេះណាប្រយ័ត្នអីទេឃើញទេดูซาทวนน่ะកន្លែងនេះអញ្ចឹងចំណុចនេះ ແລະទៀមទីឲ្យយើងពុំមួយអ៊ីស្លាមនេះគឺយើងត្រូវមានការប្រុងប្រយ័ត្នចំពោះបញ្ហានេះព្រោះវាមិនមែនជារឿងមួយដែលយើងយកកិត្តិយសរបស់អ្នកដទៃមកលេងសើចទេយើងសូមពីអល់ឡោះឲ្យគាត់ទៅណាហើយគាត់ក៏មានគាត់អៀនក៏អៀនខ្មាស់ខ្លួនឯងដែរបើសិនជាគាត់ជួបបញ្ហាចឹងចុះបើសិនជាគាត់ត្រូវចំពោះមួយនឹងយើងហើយគេបង្អាប់គាត់ក៏បដូរបង្អាប់យើងពុំមួយដែរព្រោះអ៊ីស្លាមនេះជាពុះមួយនៅគ្នាប្រៀបបានដូចជាខ្លួនមួយចឹ
ឥឡូវឧទាហរណ៍ដែលយើងនៅក្នុងចំណោមប៉ុននេះពិតមែនតែមិនមែនជាពួនមួយបកើតមិនមែនមកពីពួនម្ដាយតែមួយប៉ុន្តែមានអ្នកណាមកស្ដីថាឲ្យក្រៅគ្នាយើងមកក្នុងចំណុំប៉ុននេះចាស់មកបន្ទោសពងអាប់មើលយើងខឹងទាំងអស់គ្នានេះហើយជាសិទ្ធិរបស់អ៊ីស្លាមអញ្ចឹងបានអល់ឡោះថាអានប៊ីថាបើសិនជាឈឺក្បាលវាឈឺដល់ជើងពីចុងភូមិមួយទៅចុងភូមិមួយបើគេធ្វើបាបអ៊ីស្លាមខាងចុងភូមិខាងនេះក៏ខាងនេះឈឺចាប់ដែរអញ
ះឡើយដែលយើងខំធ្វើអ៊ីបាដាតនេះគឺវាអត់បានផលទេអត់បានផលទេអល់ឡោះស៊ុបហានតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នាជុំវិញបញ្ហាការនិយាយដើមគ្នាថានៅក្នុងសូរ៉ាអល់ហ៊ុយរ៉ាតអាយ៉ាទី12បិស្មិលឡាហ៍រ៉ហ្មានឌីរ៉ហ៊ីមវ៉ាឡាយាហ្តាបាឌូគុំបាឌាអាយូហ៊ីបអហាឌូគុំអាយយ៉ាគូលឡាហ្មាអខីហ៊ីមៃតានហ្វាការីទូមូអល់ឡោះបានបញ្ជាក់ថាពួកអ្នកទាំងអស់គ្នាអ្នកខ្លះក្នុងចំណោមពួកអ្នកទាំងអស់គ្នាកុំនិយាយដើមគ្នាទៅវិញទៅមកឲ្យសោះអល់ឡោះហាមកុំឲ្យសោះតើអ្នកក្នុងម្នាក់ណាក្នុងចំណោមពួកអ្នកទាំងអស់គ្នាតើអ្នកចូលចិត្តស៊ីសាច់ពួកមួយអ៊ីស្លាមគ្នាឯងទេហើយដែលពួកមួយអ៊ីស្លាមនេះម៉ៃតាន់ជាខ្មោចមានន័យថាជាមយិតរបស់ពួកមួយអ៊ីស្លាមតើណាឯងចូលចិត្តហូបសាច់គ្នានេះទេអញ្ចឹងអល់ឡោះបានប្រៀបធៀបថាអ្នកដែលនិយាយដើមគ្នាណាប្រៀបបានដូចជាស៊ីសាច់មយិតពួកមួយអ៊ីស្លាមគ្នាឯងចឹងធ្ងន់ណាស់មែនស្រាប់ហ្វាការីទូមូអល់ឡោះថាពួកអ្នកទាំងអស់គ្នាក៏មិនសប្បាយចិត្តក៏មិនពេញចិត្តក្នុងការទទួលទានខ្មោចសត្វដែររើសហើយមយិតនេះគឺមយិតពួកមួយអ៊ីស្លាមចឹងទៅទៀតកាន់តែហាមមែនទេអត់ជាងឯកសារនេះលិនអត់ទាន់បានបកប្រែឲ្យទេណាឲ្យទៅបានមួយសន្លឹកនេះដែលស្អាលិនជាប់ចាំអាទិត្យក្រោយអ៊ីនសាឡោះលិនព្យាយាមបកប្រែឲ្យទាំងអស់អញ្ចឹងមានន័យថាការនិយាយដើមគ្នានេះប្រៀបបានដូចជាស៊ីសាច់អាស៊ីសាច់មនុស្សវាលោមតែអកតញ្ញូរបស់គ្នាអ៊ីស្លាមនេះឯងគឺកាន់តែធន់យើងនឹងទៅទៀតរ៉ាស៊ូលុលឡោះសឡាមបានរំលឹកប្រាប់យើងអំពីតន្តកម្មមួយដែលលោកបានឃើញនៅពេលដែលលោកឡើងអ៊ីស្រាអ៊ីមរ៉ាជអ៊ីស្រាអ៊ីមរ៉ាជទទួលយកសម្បះយ៉ាងណាចឹងអល់ឡោះឲ្យនបីយើងឃើញតន្តកម្មណាខ្លះដែលបាននឹងកំពុងតែកើតឡើងលើអ្នកដែលប្រព្រឹត្តរហូតដល់អាជីវកម្មចឹងនបីបានមានប្រសាសន៍នៅក្នុងប្រសាសន៍របស់លោកថាឡាំម៉ាអរយាប៊ីរ៉ប៊ីអ៊ីសាវយ៉ាលនៅពេលដែលម្ចាស់របស់ខ្ញុំបានយកខ្ញុំឡើងទៅលើចឹងយើងមើលកាលីម៉ាស់អ៊ីស្រាមីរ៉ាជអ៊ីស្រាហ្នឹងមានការបំលាស់ទីរបស់នបីពីមក្កាទៅមីស្ដប៉ាឡេស្ទីននៅទៅមីស្ដអុកសននៅប៉ាឡេស្ទីនដល់មីរ៉ាជមកណាគឺឡើងទៅលើពីប៉ាឡេស្ទីនមកសិតអុកសនឡើងទៅលើឲ្យឈ្មោះថាមីរ៉ាជអញ្ចឹងនប៊ីថានៅពេលដែលម្ចាស់របស់ខ្ញុំបាននាំយកខ្ញុំឡើងទៅលើមារ៉ាទូប៊ីកោមិនលហុំអាហ្សាហ្វីរមីននូហាសិនយ៉ាខមីស៊ូណប៊ូជូហហុំបាស៊ូឌូប៊ូជូហហុំបាស៊ូឌូរហុំហ្វកុលទូម៉ាន់ហាអ៊ូឡាជីបយ៉ាជីប្រីលហ្វកាលាហាអ៊ូឡាអ៊ីលឡាឌីណាយ៉ាកូលូណលូហូមាន់នាស៊ីវ៉ាយ៉ាកោនហ្វីអារ៉ាឌីហ៊ីមមានន័យថាពេលដែលអល់ឡោះយកខ្ញុំឡើងទៅលើនេះខ្ញុំបានដើរឆ្លងកាត់ឆ្លងកាត់មិនមែននប៊ីម្នាក់ឯងនេះយីប្រេលណោមណាដើរឆ្លងកាត់ទៅឃើញមនុស្សមួយក្រុមហ្នឹងគឺមានកញ្ចក់របស់គាត់វែងវែងមកកញ្ចក់ដៃរបស់គាត់វែងវែងមាននូហាសិនអំពីលោហៈធាតុមិនមែនកញ្ចក់ពីស្បែកពីអីពីលោហៈធាតុ
ហើយកំពុងតែខ្វាចមុខខ្វាចដើមទ្រូងរបស់ខ្លួនឯងនឹងឈាមហូរលហាច់ពេលលោកខ្ញុំបានសួរយីប្រេលតាម៉ាន់ហាអ៊ូឡាអ៊ីយ៉ាយីប្រេលអោយីប្រេលមនុស្សដែលកំពុងធ្វើតនកម្មខ្លួនឯងជាអ្នកណាហ្វកលាយីប្រេលបានឆ្លើយថាហាអ៊ូឡាអ៊ីលឡាឌីណាយ៉ាកូលូមលហូមនាសវយ៉ាកូនហ្វីអរ៉ាឌីហ៊ីមពួកនេះហើយគឺជាពួកដែលស៊ីសាច់មនុស្សខ្លួនឯងនោះនៅលើទន្ទានេះហើយជាអ្នកដែលបំផ្លាញកតញ្ញុមនុស្សខ្លួនឯងអញ្ចឹងមកណាស៊ីសាច់កន្លែងសំដៅទៅលើកតញ្ញុគឺនិយាយដើមគ្នាគឺហែកពោះគ្នាអ្នកឯងអញ្ចឹងថ្ងៃក្រោយទៅគឺធ្វើតន្តកម្មដល់ខ្លួនឯងហែកមុខហែកមាត់ដល់ខ្លួនឯងអ្នកឯងយើងសូមព្រះអល់ឡោះជម្រាបអស្លាមនៅក្នុងរីវ៉ាយ៉ាត់មួយទៀតនប៊ីបានឃើញមនុស្សម្នាក់នេះគឺគាត់ដេកកាប់មុខហើយម្នាក់ទៀតអង្គុយពីលើខ្នងហើយមានតពួកកលប៊ូមមានហាឌីតមានតពួកធ្វើពីដែកខ្វេះមាត់មកដល់កកខ្វេះភ្នែកមកដល់កកខ្វេះទាញមកដល់កកឈាមលហាចមកជាភៀងហ្នឹងទៅចាប់ឲ្យភៀងហ្នឹងស្ទុះមកខាងនេះខ្វេះនេះទៀតល្មមអានេះខ្វេះខ្វាយហើយវាមករត់មករកកន្លែងដើមវិញហើយនេះនៅលហាចនេះខ្វេះអានេះទៀតមានឯផ្លាស់ប្ដូរមួយជាមកខ្វេះហ្នឹងរហូតដល់ថ្ងៃជាពេលនឹងនប៊ីសួរយីប្រេលថានោះជាអ្នកណាក៏ថាអ្នកនោះហើយគឺជាអ្នកដែលដើរកុហកគេអាចដោយសារបបោមាត់ហ្នឹងណាពីផ្ទះមួយទៅផ្ទះមួយរហូតដល់អាការកុហកហ្នឹងវាលឺពេញភូមិពេញស្រុកដោយសារបបោមាត់ហ្នឹងចាំវាកើតឡើងពីការនិយាយដើមគ្នាពីការភូតកុហកគ្នាគឺអាសាប់នឹងឯងនឹងកើតឡើងនេះគឺជាអ្វីដែលនប៊ីយើងមហាម៉ាសសឡាមលោកបានបញ្ជាក់ប្រាប់មួយទៀតនៅពេលយើងក៏បានប្រាប់ផងដែរថាតើអ្នកទាំងអស់គ្នាដឹងទេថាដូចម្ដេចដែលហៅថាអតតរូណាមលមូហ្វ្លីសមានន័យថាតើអ្នកទាំងអស់គ្នាដឹងទេថាដូចម្ដេចដែលហៅថាមូហ្វ្លីសភាសាអារ៉ាប់មូហ្វ្លីសនឹងគឺសាហាបតគាត់បានឆ្លើយថាគាត់ដឹងកម្រិតដែលគាត់ត្រឹមដឹងថាអលមូហ្វ្លីសូហ្វីណាមលឌីរហាំលហូវឡាមតាគឺអ្នកដែលអត់មានលុយអត់មានឌីរហាំគឺលុយអារ៉ាប់លុយកាក់លុយមាសវ៉ាឡាមតាហើយគ្មានសម្បត្តិអីទាំងអស់ចង់និយាយថាមូហ្វ្លីសជាភាសាអារ៉ាប់អត្តន័យភាសានោះណាមានន័យថាមនុស្សដាច់ដៃអត់មានអីទាំងអស់ក្នុងខ្លួនអញ្ចឹងដល់ពេលនប៊ីសួរថាណែឯងដឹងទេដូចបែរគេហៅថាជនមូហ្វ្លីសសម្បត្តិក៏ឆ្លើយថាគឺអ្នកអត់មានលុយមានកាក់ហ្នឹងឯងយ៉ារ៉ាស៊ូលឡោះអ្នកមូហ្វ្លីសនប៊ីថាអត់ទេអៃអិនណលមូហ្វ្លីសមិនអ៊ុមម៉ាទីពិតប្រាកដណាស់ជនមូហ្វ្លីសក្នុងចំណោមអ៊ុមម៉ាត់របស់ខ្ញុំនោះណាយ៉ាទីយ៉ោម៉ាល់គីយ៉ាមះប៊ីសាឡាទិនវ៉ាស៊ីយ៉ាមិនវ៉ាហ្សាកាទិនគឺអ៊ុម្មាត់របស់ខ្ញុំដល់ពេលដល់ថ្ងៃគីយ៉ាម៉ាត់គឺមូហ្វ្លីសគឺជាអ្នកដែលសម្បះយ៉ាងអ្នកបួសអ្នកហ្សាកាមានអ្នកធ្វើអ៊ីបាដាតប៉ុន្តែយ៉ាងម៉េចវ៉ាយ៉ាទីកតសាមតាហាដាវ៉ាកាដាហ្វាហាដាវ៉ាអកាលាម៉ាហាដាវ៉ាសាហ្វាកាដាមហាដាវ៉ាដារ៉ាបាហាដាប៉ុន្តែទន្ទឹមនឹងគាត់សម្បះយ៉ាងទន្ទឹមគាត់បួសទន្ទឹមនឹងគាត់ហ្សាកាគាត់ជេអ្នកនេះគាត់បតិចប្រាសាណានេះឃើញទេគាត់ស៊ីលុយស៊ីកាក់របស់ណានេះគាត់ធ្វើបាបណានេះធ្វើបាបសពបាបយ៉ាងបាត់អានេះជន់មុខព្រះដែលនប៊ីបកស្រាយហើយចាំមើលលទ្ធផលគាត់មិនហ្វាយូកោហាザមីនហាសនាទីវហាザមីនហាសនាទីអញ្ចឹងអ្នកដែលត្រូវគាត់ជេអបរបកុលកោនេះអ្នកធ្វើអ៊ីបាដាតខ្ញុំរបស់គាត់ស្វ័យយ៉ាងគាត់ទៅជេណានេះយកអាម៉ាល់ល្អរបស់គាត់ហ្នឹងណាយកទៅឲ្យអ្នកដែលគាត់ជេជាអកឲ្យអកជាអខឲ្យកោរហូតដល់អាម៉ាល់ល្អរបស់គាត់អស់យកអាម៉ាល់អក្រក់របស់អ្នកដែលគេជេមកដាក់លើខ្លួនគាត់ចូលនរកដើមឃើញទេអ្នកសម្បះយ៉ាងអ្នកធ្វើអ៊ីបាដាអ្នកបួសប៉ុន្តែទន្ទឹមនឹងការធ្វើអ៊ីបាដារបស់គាត់គាត់ភ្ជាប់ទៅជាមួយនឹងអំពើម៉ាស៊ីតជេអ្នកនេះបតិចផ្ដាសាអ្នកនេះចោតប្រកាន់អ្នកនេះជេមួយជេពីរវាផ្ដើមចេញពីមាត់ហ្នឹងឯងឃើញទេទាំងអស់ផ្ដើមពីមាត់អញ្ចឹងកន្លែងនេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាប្រសិនបាទយើងតាំងខ្លួនជាអ្នកដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះត្រូវបោះបង់អំពើម៉ាស៊ីតទាំងអស់នេះបានអ៊ីបាដាតរបស់យើងគង់បើមិនអញ្ចឹងទេអ្វីដែលយើងខំសន្សំនេះសន្សំយកទៅឲ្យអ្នកដែលយើងជេរឃើញទេអានោះនោះគ្នាអត់បានទេមកទៅជាបានផលពីយើងទៅវិញចេះអ្នកខ្លះដល់ពេលដល់អាយុយ៉ាងម៉ាត់អត់មានអីសោះនៅក្នុងខ្លួនហើយមិនត្រឹមតែយកអាម៉ាល់ល្អរបស់យើងតែអ្នកដែលជេរគេទេដល់យកអាម៉ាល់អាក្រក់របស់អ្នកដែលគេជេរហ្នឹងយកមកដាក់លើអ្នកជេរទៅវិញលទ្ធផលចុងក្រោយចូលនរកាហើយខំសម្បិះយ៉ាងចង់ស្លាប់ខំបួសខំសកាត់ខំធ្វើអំពើល្អផ្សេងផ្សេង
Và tại bài tôi chưa từng vơ muối đại dương ở bóng bóng cứ từng vơ mạng xin được Allah chứ mình chắc thật tên mối tiên là vì bạn đồng lập bạp dương từng ọc này đại dương từ dục từ tuôn là cả trong trăm từng ọc này thà thế ngày mối là vì bạn đại dương là căn sản vật ở bóng lô từng ọc thà mây giao tùm anh lý mà bây nè lạc dây ní lạc dây hí và mà bây nè rì lạy hí áo tùm anh là hồ lý dân nà vì thật tao nà nà ai thử ni cho buộc nhóm màn thế rô viên ai cho lọc kiếm từng phí này thông minh từng phí rồi bảo vệ hàng lưu hàng đi hai nâng rồi cho lọc chương từng phí rồi bảo vệ nhóm nâng thử ni thà nè nâng cho sổ gần trong dây thả ta nè nà môi thử ni cùng ai phát phó đại ca chênh phí ở vậy như vậy nè nâng cho lọc thông minh từng phí hai nâng ở vậy như vậy nè nâng cho lọc chương từng phí nhóm thử ni thà nè nâng cho sổ gần bảo lọc cho lọc thông minh từng phí ở vậy tớ mấy tớ lọc này anh đã thần niệm ba này không ai khóc nè như bánh hà cho lo chương từng phí cứ phải đặt phê những ai công tật thưa công prao prao tật lực không gì na không ở sao ở lo thà ở nhà bi thà nhom thần niệm thành đến chỗ sửa chẳng miên đây thà nhà bi rồng lực cho đau nát chúng ta để tôi mạnh hà đã san đa đang ai để nom oi bộc cô rồi còn để bộc phật nói cho nó cả bỏ lo cho mình cha đã san đa chẳng ca thì dây cho ra không phải ở quay đây cho bà bằng cọc ra ca thì dây nó ở trên đánh đi ưu thì hồn thì dây pro pra cho ra ở trên đánh đi phần tác bởi pra ca thì dây nó trong trớ số là cột ảnh dây kiệt rồi có đôi ở quay đâu sang mua sao ba nằm lực lăng ông phi nè hẳn tụi áo xe xe như nè ảnh đi hơi đây là ổ dây pra lực lực trớ phần tác viên lục ba cho mấy ạc là lãnh nằm phương là ổ để dây trong ban bùi bùi đi nè với ổn bà bà tha đi lúc đó sân dưới mây còn là chăm Fatiha mà đau Alhamdulillah rồi đó chọc số ta đây là đây mà hồ rốt bán đọc hay mà Fatiha bà mang rốt phần đầu bờ số là nâng đâu hay nâng à can dây kê nê sao ơi nê sai nữa anh đúc về em chiếc này về cháy đó là chắc anh đúc cho chật tiền nê hơi chỉ phần hà để cạc hạt bọc bà lá sẽ rốt rốt đi phần đầu dừng rốt được gọi ọt đó đủ xa nữa có sẽ rốt rốt đây hãy cho chật chẳng bạn này khá là còn dây thằng mấy cơ thà chô sổ gớn thì là dương prăng á mà bán sổ gớn rồi bỏ lọc mà chứ nô rơ ká này có ta là prăng đấy bán chô nô rơ ká rồi bỏ lọc prăng dây đám kê prăng hai thuốc đấy chô bán đôi bông nọ cơ nhé chẳng cả lại này lần lượt được ổn ít rồi bây chỉ cả đạt tương xong rạp luôn lần cơ đôi chì mây không niềm là đôi chì mây lần bạc ká được có bông ổn được nên chì bù hồi xa lắm thà dương tập prong và giặt được ổn ít cửa th chẳng cứu thân nặng mẹ tên chẳng bởi nhí ná của tệ tôn nâng ảnh đạt nê chẳng ở vây đại trì rương mình vất xong công nông thì mình thaym hai phần sân bao vị trì rương mùi đại lõ dương chui đạt tương đồng lực nê tư ảnh nâng cứ lõ tay bởi mình đôi chân ông tên kì dương vật chôm nâng trâu thật tuôn toàn là cảm kìa Allah hút xung bằng cả là hai Allah xa phá hai chẳng chùm bệnh như hai để lên xong chô ruôn đạt tương đồng lực xâm rạp lúc này cứ đôi chì mây bóng bồn đồng hóa bàn chô ruôn trong cả chỉ riêng trong cả cảm bị thi tạ liêm rồi bao giờ đi riêng lương vô thế đại tệ tôn đừng y bệnh đặt ở đây được gọi tệ tôn đừng bảo cảm sinh sinh là bây giờ vô mau rồi nước nia rồi đã mới những đăng thà ta rồi thân nặng nó bây giờ bệnh nè thì dự khuyên thà quay đại Rasul Salam bàn này non chỉ bị xét để chụp buộc rồi xa rồi bỏ qua đại còn nơi chụp buộc thì nó cứ chỉ đường mũi đại đại chỉ mê riêng sầm khăn sầm rạp dương trường học nia nên sầm rạp nia phần mềm đại dương mình toàn rồi sau là sầm làm tê còn phần tái dương toàn chấp bắp rồi bỏ luôn dương khơi chấp bắp rồi bỏ luôn đọc phần bạc còn hơi mây tròn trăm trường học nia thà can na dương đa lơ mình toàn chấp bắp rồi bỏ rồi sau là sầu na ăn vào bát đi mây ăn bát đi sầu na đấy miên phớ miên phật tang phớ ăn miên phật tang cầm sòng sài cầm phớ anh ấy cứ sầm mặt đây cái lần xong cho rùm bà này chứ hay là lô miền ấy chứ xùm nua được có thả miền ấy chứ xùm nua thế là xa phê về liệu bà dương vừa vật cá ơn hay mùi tiết bì ngay hay lô mây miền cà lô bồ trả có chuyện mà ngày này tiết mà nó miền đẹp máu chứ ngân xong rồi Allah chứ mình chứ hỏi xa mát hay ở côn xong bà dạng tặng ngọt xong rạp nè ôm thòm xinh xinh thì sẽ được mây gì được có nè mây mây tặng ngọt đà bàn chứ ôm thòm nên cứ đâm mây cầm thì bà dương mà đâm nà cả bàn xuân. Assalamualaikum warahmatullahi taala wabarakatuh.